បាទព័ត៌មានអន្តរជាតិចុងក្រោយនៅក្នុងវគ្គនេះគឺបញ្ចប់ត្រឹមប្រទេសទូគីនៅពេលនេះនាយករដ្ឋមន្ត្រីនៃប្រទេសទូគីបានថ្លែងថានឹងចូលរួមគាំទ្រជាមួយនឹងក្រុមចម្រុះអន្តរជាតិនៅក្នុងការអន្តរាគមន៍ផ្នែកយោធាទៅក្នុងប្រទេសសេរីនាយករដ្ឋមន្ត្រីទូគីលោកថាយីបអ៊ីដូហ្កានបានបញ្ជាក់កាលពីថ្ងៃពុធថាទូគីនឹងចូលរួមក្រុមចម្រុះអន្តរជាតិដើម្បីប្រឆាំងនឹងប្រទេសសេរីប៉ុន្តែលោកបានបញ្ឈប់ការថ្លែងភ្លាមៗថាតើនឹងត្រូវទៅចូលរួមនៅក្នុងសកម្មភាពផ្នែកយោធាឬយ៉ាងណានោះលោកអ៊ីដូហ្កានបន្តទៀតថាទូគីត្រៀមខ្លួនជាស្រេចដើម្បីចូលរួមជាមួយក្រុមចម្រុះហើយយើងក៏ដឹងថាការចូលរួមជាមួយនឹងក្រុមចម្រុះនេះគឺធ្វើទៅតាមស្ម័គ្រចិត្តប៉ុន្តែលោកពុំអាចបញ្ជាក់ល្អិតល្អន់បានទេនៅក្នុងខណៈដែលលោកកំពុងធ្វើដំណើរទៅចូលរួមកិច្ចប្រជុំនៅក្រុមប្រទេស G20 នៅក្នុងទីក្រុងភីតសប៊ឺករបស់ប្រទេសរុស្ស៊ីការពីថ្ងៃពុធម្សិលមិញតាមទីភ្នាក់ងារ Interfax របស់រុស្ស៊ីដែលត្រូវបានគេស្រង់ប្រភពពីកងយោធាបាននិយាយថាប្រទេសរុស្ស៊ីនឹងបញ្ជូននាវាផ្ទុកកាំជ្រួចមួយគ្រឿងទៅកាន់ភាគខាងកើតនៃសមុទ្រមេឌីទែរ៉ាណេនៅអ្វីដែលគេហៅថាទៅចូលរួមសហការផ្នែកកងនាវាចរប្រចាំតំបន់នៅក្នុងគណៈដែលអាមេរិកត្រៀមលក្ខណៈវិប្រហារដែលកាំជ្រួចផ្លោងទៅលើប្រទេសសេរីនោះដែលទីភ្នាក់ងារជនភៀសខ្លួនរបស់អង្គការសហប្រជាជាតិ UNHCR បាននិយាយថានៅពេលនេះសម្ពុតតង់ត្រូវបានគេបង្កើតឡើងសម្រាប់រយៈពេល12ខែនៅក្នុងគណៈដែលអត្រាជនភៀសខ្លួនសេរីឆ្លងកាត់ព្រំដែនចូលទៅក្នុងប្រទេសទូគីនិងប្រទេសអ៊ីរ៉ាក់មានការកើនឡើងខ្ពស់ផងដែរ